សុទ្ធតែអាក្រក់នោះទេឲ្យតែយើងស្គាល់វាច្បាស់បួនដោះបំណុលផ្លាស់ប្ដូរពីអ្នកក្រទៅអ្នកមានមានមនុស្សជាច្រើនអាចស្ថិតនៅក្នុងភាពក្រីក្រខ្លះទៀតកំពុងស្ថិតនៅក្រោមក្រទៅទៀតមានន័យថាក្រហើយនៅជំពាក់បំណុលគេវ៉ាន់ក៏ថែមទៀតចុះបើក្រក្រោមសូន្យបែបនេះតើអាចងើបរំដោះខ្លួនចេញពីភាពក្រលំបាកហើយឆ្ពោះទៅភាពមានបានដែរឬទេដើម្បីរំដោះខ្លួនពីភាពក្រលំបាកបានដំបូងអ្នកត្រូវស្គាល់ស្ថានភាពខ្លួនឯងឲ្យបានច្បាស់ថាក្រកម្រិតណាចំពាក់ធនធានមិត្តភ័ក្តិឬបងប្អូនប៉ុន្មានអ្នកហើយអត្រាការប្រាក់ទាំងនោះមានប៉ុន្មានភាគរយខ្លះមាននរណាខ្លះឲ្យខ្ចីលុយតែអត់យកការប្រាក់អ្នកអាចធ្វើបញ្ជីបំណុលមួយដើម្បីងាយស្រួលដឹងថាអ្នកកំពុងចំពាក់គេឥឡូវចំនួនប៉ុន្មានដើម្បីងាយស្រួលក្នុងការចាប់ផ្ដើមយុទ្ធសាស្ត្រដោះបំណុលក្រោយដឹងថាចំនួនលុយចំពាក់គេប៉ុន្មានអាច 10,000 ដុល្លារឬច្រើនជាងនេះហើយនោះអ្នកត្រូវតែចេះប្រើយុទ្ធសាស្ត្រចរចាបំណុលត្រង់ចំណុចនេះអ្នកអាចសាកល្បងចរចារយៈពេលនៃការបង់និងបញ្ចុះអត្រាការប្រាក់ដែលត្រូវបង់ឲ្យម្ចាស់បំណុលប្រចាំខែអ្នកត្រូវមានភាពក្លាហានដើម្បីចរចាបំណុលខ្លះអាចនឹងចរចាបន្ថែមពេលសងច្រើនជាងសប្តាហ៍ឧទាហរណ៍ត្រូវបង់ឲ្យគេមួយឆ្នាំអស់បំណុលតែត្រូវបង់ប្រចាំខែវាខ្ពស់អញ្ចឹងអាចចរចាទៅ2ឆ្នាំវិញបានទេបដូរពីការបង់មួយខែ100ដុល្លារមកបង់ក្នុងមួយខែត្រឹម50ដុល្លារបានទេដើម្បីឲ្យអត្រាការប្រាក់ប្រចាំខែទាបជាងមុនហើយអត្រាការប្រាក់ក៏ដូចគ្នាអ្នកអាចចរចាដើម្បីបញ្ចុះអត្រាការប្រាក់ឲ្យទាបជាងមុនបានទេត្រូវតែចរចាឲ្យអស់លទ្ធភាពលោកអុកញ៉ាបញ្ជាក់ត្រង់យុទ្ធសាស្ត្រនេះថាអ្នកកុំបារម្ភឲ្យសោះយុទ្ធសាស្ត្រនេះនឹងជួយសម្រាលបន្ទុកបានយ៉ាងច្រើនហើយត្រូវចាំថាបើអ្នកចរចាជោគជ័យនោះអ្នកនឹងចំណេញតែបើអ្នកមិនជោគជ័យអ្នកនៅដដែលមិនខាតបង់អ្វីសោះទេដូច្នេះហេតុអ្វីមិនសាកល្បងវាដំណាក់ការបន្ទាប់អ្នកត្រូវសិក្សាបំណុលអាទិភាពចង់សម្ដៅទៅលើបំណុលអត្រាការប្រាក់ខ្ពស់ស៊ីលុយអ្នកច្រើនក្នុងការបង់ប្រចាំខែជាច្រើននិងបំណុលដែលមិនចំណេញដល់អ្នកសោះនោះបំណុលត្រូវបានលោកអុកញ៉ាបែងចែកជា2គឺបំណុលល្អឧទាហរណ៍ជំពាក់ក្នុងការទិញទំនិញដែលមិនត្រូវបង់ការប្រាក់ហើយអាចបង្វិលលុយមកលឿនហើយចំណេញទៀតដូច្នេះគួរតែបង្កើនការជំពាក់បែបនេះធ្លាប់ជំពាក់ទំនិញមួយកុងតឺណូអាចសុំជំពាក់គេពីរកុងតឺណូបានទេព្រោះវាផ្ដល់ផលចំណេញច្រើនដងដល់យើងបំណុលមិនសុទ្ធតែអាក្រក់នោះទេឲ្យតែយើងស្គាល់វាច្បាស់បំណុលអាក្រក់ចង់សម្ដៅទៅលើបំណុលដែលអ្នកត្រូវបង់ប្រចាំខែច្រើនអត្រាការប្រាក់ខ្ពស់ហើយមិនចំណេញអ្វីសោះដល់អ្នកមានតែចំណាយតែមួយមុខចំណុចសំខាន់មួយទៀតគឺការសិក្សាប្រភពចំណូលរបស់ខ្លួនឯងឲ្យបានច្បាស់អ្នកអាចយកប៊ិចឬក៏ក្រដាស់ដើម្បីកត់ត្រានៅប្រភព
ចំណូលរបស់អ្នកដាក់នៅក្នុងបញ្ជីនោះអ្នកនឹងឃើញយ៉ាងច្បាស់ថាមានប្រភពចំណូលមកពីណាខ្លះហើយលទ្ធភាពមួយខែអាចរកចំណូលបានប៉ុន្មានហើយច្រកនៃប្រភពចំណូលណាខ្លះដែលអ្នកមិនទាន់បានទាញចំណូលពីវាក្រោយពីដឹងប្រភពចំណូលអ្នកត្រូវធ្វើការកំណត់ស្តង់ដារនៃការចំណាយប្រចាំថ្ងៃរបស់អ្នកវិញម្ដងផ្ដោតសំខាន់ទៅលើចំណាយណាដែលចាំបាច់ដូចជាម្ហូបអាហារការស្នាក់នៅទឹកភ្លើងជាដើមហើយចំណាយណាដែលមិនចាំបាច់អាចកាត់ចោលបានត្រូវកាត់បន្ថយឬក៏កាត់ចោលតែម្ដងអ្នកអាចកំណត់ចំណាយដោយខ្លួនឯងបានអាស្រ័យលើស្ថានភាពរៀងៗខ្លួនជាក់ស្ដែងលោកអញ្ញាបានចំណាយធម្មតាប្រចាំថ្ងៃ10ដុល្លារលើកលែងតែមានករណីសំខាន់ក្នុងការជួបភ្ញៀវជាដើមប្រព្រឹត្តជំនួសឲ្យការញ៉ាំអាហារខាងក្រៅលោកអញ្ញាបដូរមកញ៉ាំតែកាហ្វេនិងបាយនៅក្នុងក្រុមហ៊ុនដល់ល្ងាចបានជិះឡានត្រឡប់ទៅផ្ទះវិញដូចថ្ងៃខ្លះកំណត់ត្រូវចាយ10ដុល្លារអាចសល់ក៏មានកន្លែងនេះសំខាន់ណាស់បើអ្នកមិនកំណត់ចំនួនលុយសម្រាប់ចាយប្រចាំថ្ងៃឬប្រចាំខែទេអ្នកច្បាស់ជាគិតតែពីចាយតាមអារម្មណ៍មិនសូវគិតតាមលុយនៅក្នុងហោប៉ៅរហូតចាយលើសតម្រូវការទៀតផងព្រោះជាទូទៅមនុស្សមានលុយច្រើនចាយច្រើនមានតិចចាយតិចតែដែលជាហេតុនាំឲ្យក្រងើបមុខមិនរួចដោយសារតែកំហុសនៃការចាយលុយរបស់អ្នកការកំណត់រូបមន្តស្តង់ដាចំណាយខ្លួនឯងប្រចាំខែសម្រាប់អ្នកដែលមិនមានផែនការចំណូលចំណាយប្រចាំខែទាល់តែសោះអ្នកអាចវិភាគតាមរយៈកំណត់ត្រាប្រចាំថ្ងៃនៃការចាយផ្សេងៗដូចជាផ្ញើម៉ូតូញ៉ាំកាហ្វេទិញសម្លៀកបំពាក់ជប់លៀងជាមួយមិត្តភ័ក្តិជាដើមឲ្យតែចំណាយត្រូវកត់ក្នុងបញ្ជីទាំងអស់ក្រោយពីកត់រួចហើយមួយខែអ្នកនឹងដឹងថាតើចំណាយណាខ្លះដែលមិនចាំបាច់ដែលអ្នកអាចកាត់វាចោលបានដូចជាការញ៉ាំចំណីខាងក្រៅអស់រហូតដល់ទៅ100 200ដុល្លារក្នុងមួយខែដោយមិនបានទទួលប្រយោជន៍អ្វីសោះឬជប់លៀងញឹកញាប់ជ្រុលធ្វើឲ្យការចំណាយកាន់ឡើងនិងចំណាយចាំបាច់ណាខ្លះដែលអ្នកត្រូវទុកវាដដែលក្រោយការវិភាគចំណូលចំណាយរួចហើយអ្នកប្រកាសដឹងថាតើចំណាយមិនចាំបាច់ណាខ្លះត្រូវកាត់ចោលដូចជាការញ៉ាំកាហ្វេប្រេនឬឆុងញ៉ាំនៅផ្ទះខ្លួនឯងជំនួសការញ៉ាំគុយទាវតម្លៃ 16,000 រៀលមកធ្វើម្ហូបឬមកញ៉ាំខ្លួនឯងនៅផ្ទះវិញហើយអាចទេបើអ្នកកាត់បន្ថយពេលវេលាជិះម៉ូតូដើរលេងមិនបានការយកពេលមកអានសៀវភៅបង្កើនចំណេះដឹងឬកាត់ចំណាយពិធីជប់លៀងមិនចាំបាច់ញឹកញាប់មកដល់ចំណុចនេះអ្នកនឹងដឹងខ្លួនឯងផ្ទាល់តើគួរចំណាយប្រចាំថ្ងៃឬចំណាយប្រចាំខែសម្រាប់ខ្លួនឯងប៉ុន្មានស័ក្តិសមមានតែខ្លួនឯងទេដែលអាចវិភាគស្ថានភាពបានហើយដើម្បីកែទម្លាប់ចាយតាមកំណត់ខ្លួនឯងអ្នកត្រូវដាក់លុយត្រឹមតែចំនួនចាយក្នុងមួយថ្ងៃឬសម្រាប់មួយខែក្នុងហោប៉ៅបានហើយបើកំណត់ថាមួយថ្ងៃចាយ10ដុល្លារឬតិចច្រើនជាងនេះអាស្រ័យលើអ្នកផ្ទាល់ត្រូវទប់អារម្មណ៍ឲ្យបានចាយត្រឹម10ដុល្លារឬតិចជាងនេះបានហើយបើធ្វើមិនបានទេស្អែកឡើងធ្វើទៀតកែរហូតដល់អ្នកមានទម្លាប់ចាយត្រឹម10ដុល្លារនេះបានហើយព្រោះបើកែទម្លាប់ចាយនេះមិនបានទេអ្នកនឹងធ្លាក់ខ្លួនក្រងើបមុខមិនរួចឡើយព្រោះមនុស្សភាគច្រើនចាយតាមទឹកលុយចាយតាមអារម្មណ៍បើមានប៉ុន្មានចាយប៉ុណ្ណឹងមានចំណូលតិចសារ៉េខ្លួនចាយតាមតិចបើមានច្រើន
និងចាយតាមច្រើនមិនខានក្រោយដឹងថាអ្នកគួរចាយប៉ុន្មាននិងមានចំណូលសុទ្ធប៉ុន្មានក្នុងមួយខែហើយអ្នកត្រូវយកបំណុលមកធៀបនឹងចំណូលត្រូវសួរខ្លួនឯងថាតើឥឡូវអ្នកកំពុងដោះបំណុលប្រចាំខែឲ្យគេចំនួនប៉ុន្មានឧទាហរណ៍បង់ប្រចាំខែ300ដុល្លារបើអ្នកចំពាក់បំណុលច្រើនអ្នកត្រូវកំណត់បំណុលអតិភិបដែលត្រូវសងមុនហើយចរចាបំណុលតាមក្រោយឧទាហរណ៍អ្នកកំពុងចំពាក់បំណុលមនុស្ស5នាក់អ្នកអាចចរចាមនុស្ស2នាក់3នាក់ក្នុងចំណោមម្ចាស់បំណុលដើម្បីពន្យាពេលបង់ប្រចាំខែរយៈពេល2ខែឬច្រើនជាងនេះបានទេចាំធ្វើការបង់បន្តចរចាអស់លទ្ធភាពប្រយុទ្ធសាស្ត្រចរចានេះអ្នកកុំបារម្ភបើជោគជ័យអ្នកនឹងចំណេញបើបរាជ័យអ្នកនៅដដែលបើចរចាបានជោគជ័យសល់តែម្ចាស់បំណុលម្នាក់ដែលត្រូវសងប្រចាំខែកុំបង្កើនការចំណាយប្រចាំថ្ងៃលើខ្លួនឯងឲ្យសោះត្រូវរក្សាដដែលយកឱកាសនេះប្រមូលចំណូលអ្នកទាំងអស់ដើម្បីសងបំណុលអត្ថភាពមុនគេព្រោះធ្លាប់បង់ទៅម្ចាស់បំណុល5នាក់រួមត្រឹមម្នាក់វិញការបង់របស់អ្នកអំឡុងពេលប្រមាណខែដែលអ្នកបានចរចាពន្យាពេលជាមួយម្ចាស់បំណុលផ្សេងបាននោះនឹងឆាប់ដាច់បំណុលទី1មិនខានទេប្រើយុទ្ធសាស្ត្រចរចានេះជាបន្តបន្ទាប់បំណុលអ្នកនឹងឆាប់អស់មិនខានអ្នកអាចលក់ទ្រព្យសម្បត្តិមិនចាំបាច់ដើម្បីដោះបំណុលផងដែរដូចជាមានទូរស័ព្ទ2អ្នកត្រូវលក់មួយចេញខ្សែកនិងទ្រព្យសម្បត្តិផ្សេងផ្សេងទៀតដែលអ្នកយល់ថាមិនចាំបាច់ត្រូវលក់ដើម្បីដោះបំណុលឲ្យឆាប់អស់ត្រូវធ្វើចិត្តឲ្យដាច់កុំស្ទាក់ស្ទើរឲ្យសោះបន្ទាប់ពីដោះបំណុលអស់ឈានដល់ដំណាក់កាលបន្ទាត់សូន្យអត់មានបំណុលតែមនុស្សភាគច្រើនងាយរំកិលខ្លួនទៅរកជាប់បំណុលវិញតាមរយៈកម្ចីទិញរបស់ប្រើប្រាស់ផ្សេងអាចដូចជាម៉ូតូទូរស័ព្ទឬឡានជាដើមព្រោះយល់ថាខ្លួនឯងស្រាលខ្លួនអាចមានលទ្ធភាពសងបំណុលគេបានបើអ្នកកំពុងស្ថិតក្នុងដំណាក់កាលនេះត្រូវទប់អារម្មណ៍ខ្លួនឯងឲ្យជាប់កុំខ្ចីបំណុលគេឲ្យសោះត្រូវរក្សាស្តង់ដាររស់នៅឲ្យនៅដដែលចំណុចសំខាន់នៅពេលដែលអ្នកអស់បំណុលហើយត្រូវបង្កើនចំណូលរាល់ខែបើខែនេះអ្នករកបាន300ដុល្លារខែក្រោយត្រូវរកឲ្យបានច្រើនជាងនេះត្រូវព្យាយាមធ្វើការច្រើនជាងមុនធ្វើការងារថ្មីថ្មីបន្ថែមទៀតដើម្បីរកចំណូលឲ្យបានច្រើនជាងមុនហើយការងារបន្ថែមប្រភពចំណូលមានច្រើនសម្រាប់សម័យនេះអាចលក់អនឡាញរត់តុកផ្ដល់សេវាកម្មបច្ចេកទេសដែលអ្នកចេះស្រាប់អាចជំនាញ design កាន់ page Facebook ជាដើមស្របពេលគ្មានបំណុលអ្នកត្រូវចាប់ផ្ដើមទម្លាប់សន្សំមុនចំណាយហើយរក្សាការចំណាយប្រចាំថ្ងៃរបស់អ្នកឲ្យបាននៅដដែលហើយត្រូវកំណត់ចំនួនភាគរយណាដែលអ្នកត្រូវដកសម្រាប់សន្សំទុកបើថ្ងៃនេះរកបាន 10,000 រៀលអាចដក 20% ចំនួន 2,000 រៀលដើម្បីសន្សំលុយសន្សំអាចជាលុយគ្រាប់ពូជដ៏សំខាន់ព្រោះលុយនេះប្រើសម្រាប់តែវិនិយោគដើម្បីទទួលផលចំណេញតែប៉ុណ្ណោះលុយនេះដូចជាអាវុធនិងគ្រាប់ពូជដែលល្អដកមកត្រូវតែបាញ់និងត្រូវចំណេញជាដាច់ខាតមិនត្រូវប្រើកញ្ចប់វិនិយោគនេះគ្មានលទ្ធផលចំណេញនោះទេដូចជាការឲ្យនរណាម្នាក់ខ្ចីគ្មានការប្រាក់ជាដើមមិនគួរធ្វើបែបនេះទេបើគេខ្ចីត្រូវតែមានការប្រាក់លុយគ្រាប់ពូជនេះនឹងកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំហើយអ្នកអាចវិនិយោគបានច្រើនលើត
តាមតែអ្វីដែលអ្នកចង់អាចទៅលើអាជីវកម្មការនាំទំនិញចូលអចលនទ្រព្យជាដើមបើវិនិយោគទៅខាតដើមវិញវានឹងមិនប៉ះពាល់ដល់ជីវភាពរបស់អ្នកនោះទេព្រោះវាជាលុយសន្សំរបស់អ្នកអ្នកត្រូវចាំថាពេលមានលុយក្នុងខ្លួនខួរក្បាលអ្នកនឹងចាប់ផ្ដើមប្រាប់ថាគួរធ្វើអ្វីដើម្បីចំណេញលុយបន្ថែមទៀតមិនខាននឹងចូលចិត្តស្ដាប់អ្នកដតីនិយាយអំពីការវិនិយោគយកផលចំណេញផ្សេងៗព្រោះបើគ្មានលុយអ្នកនឹងមិនចង់ស្ដាប់គេនិយាយអំពីការវិនិយោគនោះទេត្រូវចាំថាការវិនិយោគមាន2សំខាន់សំខាន់វិនិយោគដើម្បីអភិវឌ្ឍខ្លួនឯងនិងវិនិយោគដើម្បីផលចំណេញវិនិយោគដើម្បីអភិវឌ្ឍខ្លួនឯងត្រូវដើរមុនគេហើយសំខាន់ខ្លាំងណាស់มันអាចខ្វះបានទេបើអ្នកមានជំនាញមានចំណេះដឹងច្រើនអ្នកនឹងកើនចំណូលมันខាន់ឡើយអាចឆ្លងកាត់ផ្លូវដ៏សែនលំបាកបានបើអ្នកប្រើរូបមន្តខាងលើនេះបានល្អអ្នកនឹងចាក់ផុតពីភាពក្រីក្រឈ្មោះទៅបុគ្គលផ្សេងដែលមានទ្រព្យសម្បត្តិកើនឡើងឥតឈប់ឈរពីមួយឆ្នាំទៅមួយឆ្នាំអ្នកតែងតែផ្លាស់ប្ដូរខ្លួនឯងរហូតហើយទ្រព្យសម្បត្តិនឹងកើនទៅតាមនោះដែរចូលកុំអស់សង្ឃឹមបើអ្នកកំពុងតែចាប់ផ្ដើមជំហានដំបូងព្រោះរាប់ពាន់ជំហានចាប់ផ្ដើមពីចំណុចសូន្យចង់ផ្លាស់ប្ដូរវាសនាខ្លួនអ្នកត្រូវចាប់ផ្ដើមឥឡូវនេះពីថ្ងៃនេះទៅកុំចាំស្អែកគ្មានបុគ្គលខ្លាំងណាឃើញផ្លូវល្អយុទ្ធសាស្ត្រល្អហើយមិនព្រមដើរនោះទេចង់ផ្លាស់ប្ដូរវាសនានៅថ្ងៃស្អែកឬឆ្នាំក្រោយត្រូវផ្លាស់ប្ដូរផ្នត់គំនិតនិងទម្លាប់ពីថ្ងៃនេះមិនមែនថ្ងៃស្អែកនោះទេ4ប្រើលុយរបស់អ្នកមានសម្រាប់អ្នកដែលមានគេចាយលុយមិនតាមអារម្មណ៍នោះទេតែមនុស្សភាគច្រើនគឺចាយលុយតាមអារម្មណ៍ដូចជាការទិញរបស់ដែលខ្លួនចូលចិត្តតែมันមានតម្រូវការសម្រាប់អួតជាមួយមនុស្សដែលมันចូលចិត្តឧទាហរណ៍អ្នកខ្លះមានម៉ូតូហើយតែចង់អួតប្រាប់គេថាខ្លួនអស្ចារ្យសុខចិត្តខ្ចីលុយគេទិញតែលទ្ធផលចុងក្រោយត្រូវបង់លុយរៀងរាល់ខែដល់ធនាគារក៏មានប្រសិនបើអ្នកគ្រប់គ្រងអារម្មណ៍បាននោះអ្នកនឹងទប់ទល់ការចាយលុយมันចាំបាច់បានព្រោះមនុស្សទូទៅពេលមានលុយតែងតែដូឡានទំនើបម៉ូតូថ្មីហើយនេះជាបញ្ហាផ្ទាល់ដែលលោកធ្លាប់ឆ្លងកាត់អ្នកមានតែងតែសន្សំមុនចំណាយតែមនុស្សទូទៅចាយលុយហើយបានសន្សំអ្នកមានជាច្រើនអ្នកគេចាត់ទុកការសន្សំជាផ្នែកដ៏សំខាន់នៃវិធីសាស្ត្រប្រើប្រាស់លុយឲ្យតែមានចំណូលមិនថាតិចឬច្រើនគេតែងដកសន្សំទុកជានិច្ចសម្រាប់លោកអុកញ៉ាផ្ទាល់បានដក 20% នៃចំណូលរបស់ខ្លួនសម្រាប់ខ្ទង់សន្សំហើយតែងតែមានទម្លាប់សន្សំមុនចំណាយសន្សំសម្រាប់វិនិយោគលោកបានសង្កត់ធ្ងន់ថាអ្នកត្រូវបង្កើតខ្ទង់សន្សំដាច់ដលែកសម្រាប់ទុកសន្សំរាល់ខែព្រោះការធ្វើបែបនេះជាវិន័យមួយសម្រាប់មនុស្សក្នុងការចាត់ចែងលុយអ្នកត្រូវប្រើប្រាស់យុទ្ធសាស្ត្រសន្សំមុនចំណាយមិនសំខាន់ចំនួនលុយប៉ុន្មាននោះទេតែសំខាន់គឺទម្លាប់ក្នុងការសន្សំការចំណាយត្រូវតែទិញលើគុណតម្លៃកុំទិញតម្លៃលោកបានសង្កេតឃើញថាមនុស្សជាទូទៅតែងទិញលើតម្លៃឧទាហរណ៍ស្បែកជើងមានតម្លៃ10ដុល្លារហើយមួយគូទៀតតម្លៃ30ដុល្លារតែស្បែកជើងតម្លៃ10ដុល្លារប្រើបានត្រឹមរយៈពេលខ្លី
មនុស្សទូទៅចង់ទិញរបស់ថោកគ្មានគុណតម្លៃប្រើប្រាស់មិនបានយូរដូច្នេះបើអ្នកទិញរបស់ណាមួយត្រូវទិញទៅតាមគុណតម្លៃជៀសវាងទិញតាមអារម្មណ៍ត្រូវទិញរបស់ណាដែលចាំបាច់ក្នុងការប្រើប្រាស់ជៀសវាងការទិញគ្រាន់តែមានតម្លៃថោកជាក់ស្ដែងការទិញអចលនទ្រព្យមានអ្នកខ្លះទិញដីរៀងធូរថ្លៃហើយមានអ្នកខ្លះទិញតម្លៃថ្លៃបន្តិចតែវាងាយស្រួលលក់ហើយនឹងឡើងថ្លៃលឿនសម្រាប់អ្នកមានតែងតែទិញរបស់ផ្ដោតលើគុណតម្លៃជាជាងការទិញរបស់មានតម្លៃថោកតែគ្មានគុណភាពលុយសម្រាប់សន្សំនេះគឺសម្រាប់វិនិយោគមិនសន្សំដើម្បីសន្សំនោះទេអ្នកត្រូវចាត់ទុកលុយដែលបានសន្សំជាគ្រាប់ពូជសម្រាប់ដាំដំណាំបើអ្នកហ៊ានតែហូបគ្រាប់ពូជនោះអស់អ្នកនឹងគ្មានអ្វីសម្រាប់ដាំដុះនោះទេមនុស្សជាច្រើនមានបញ្ហាលុយសម្រាប់វិនិយោគព្រោះគេគ្មានខ្ទង់សម្រាប់សន្សំវិនិយោគដូច្នេះបើអ្នកប្រើទម្លាប់ក្នុងការសន្សំទុកវិនិយោគនោះវានឹងលែងជាបញ្ហាទៀតហើយពេលអ្នកមានលុយក្នុងដៃពេលឱកាសវិនិយោគហុចឲ្យនោះអ្នកនឹងអាចវិនិយោគបានភ្លាមៗដំបូងអ្នកគួរសន្សំសម្រាប់វិនិយោគលើខ្លួនឯងសិនព្រោះបើវិនិយោគលើខ្លួនឯងដូចជាការរៀនសូត្រចូលរួមសិក្ខាសាលាពេលនោះឱកាសនឹងកើតមានមកតាមក្រោយមិនខានគ្មានផែនការចំណូលចំណាយទើបធ្វើឲ្យអ្នកមានបញ្ហាហិរញ្ញវត្ថុបើមិនចាប់ផ្ដើមរៀបផែនការហិរញ្ញវត្ថុនឹងចេះសន្សំពីឥឡូវទេនៅថ្ងៃអនាគតអ្នកនៅតែខ្វះខាតលុយដដែលអត្ថបទនេះដកស្រង់ចេញពីសៀវភៅអ្នកចម្បាំងរបស់លោកអគ្គញាបណ្ឌិតភិរមវិចិត្រអារ៉ាស្រាវជ្រាវនិងរៀបរៀងដោយមុំវុធាសូមអរគុណសម្រាប់ការតាមដានស្ដាប់សូមជួយ Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណ